រថយន្តអគ្គិសនី Bingo S សាកថមួយពេញធ្វើដំណើរបានដល់ទៅ430គីឡូម៉ែត្រឯណោះ។ ជម្រាបសួរពុកម៉ែបងប្អូនទាំងអស់គ្នាថ្ងៃនេះនេះខ្ញុំមកបង្ហាញរថយន្តអគ្គិសនីមួយគ្រឿង model Bingo S ដែលមានរូបរាងដូចទៅនឹងរថយន្តស្ព័រកម្លាំងម៉ូទ័ររបស់វាវិញដល់ទៅ75គីឡូវ៉ាត់ឯណោះជាមួយនឹងចង្កៀងមុខបែប LED រាងស្លាបហោះគឺភ្លឺច្បាស់ល្អហើយចំណែកឯតួរថយន្តវិញមានភាពកោងភ្លឺរលោងស្រស់ស្អាតខ្លាំងមែនទែនហើយចំណែកឯស្តុបខាងក្រោយរបស់យើងវិញគឺមានរូបរាងវែងបែបរង្វង់ផ្កាយដែលមើលទៅមានភាពស្រស់ស្អាតនិងស៊ីវិល័យហើយចំណែកឯឃ្លុកខាងក្នុងវិញចាគឺមានភាពជ្រៅធំទូលាយងាយស្រួលដាក់អីវ៉ាន់ហើយក៏ដូចជាដាក់បានច្រើនងាយស្រួលក្នុងការធ្វើដំណើរកម្សាន្តផងដែរចំណែកឯខាងក្នុងរថយន្តរបស់យើងវិញមានភាពធំទូលាយរចនាបថស្រស់ស្អាតទំនើបទាន់សម័យនិងស៊ីវិល័យកៅអីអូតូងាយស្រួលក្នុងការអង្គុយចង្កូតរបស់យើងវិញគឺបំពាក់ដោយប្រព័ន្ធអេឡិចត្រូនិកដែលមានភាពធូរងាយស្រួលបត់បែនឯចង្កឹះលេខវិញគឺចង្កឹះលេខអូតូជាប់នឹងដៃចង្កូតតែម្ដងថែមទាំងមានកន្លែងសាកថ្មដោយមិនចាំបាច់ប្រើខ្សែនិងមានខ្យល់ត្រជាក់ដែលពេលដែលយើងសាកទៅមិនធ្វើឲ្យទូរស័ព្ទរបស់យើងក្តៅទេចំណែកឯអេក្រង់ touch screen របស់យើងនេះវិញគឺទំហំ12.8អ៊ីងរួមទាំងមានកាមេរ៉ា360ជុំវិញផងដែរដែលលោកអ្នកបើកបរដោយមានសុវត្ថិភាពនិងចតឡានបានដោយមានទំនុកចិត្តកៅអីខាងក្រោយស្រស់ស្អាតមានភាពធំទូលាយអង្គុយបានសមាជិកច្រើនអ្នកផងដែរ Bingo S ជាជម្រើសល្អបំផុតសម្រាប់បងប្អូនដែលចង់បានឡានស្អាតទំនើបសន្សំសំចៃជាពិសេសនោះគឺតម្លៃសមរម្យសម្រាប់ធ្វើដំណើរប្រចាំថ្ងៃក៏ដូចជាធ្វើដំណើរផ្លូវឆ្ងាយបានយ៉ាងមានសុវត្ថិភាពបងប្អូនដែលមានចំណាប់អារម្មណ៍អាចធ្វើការមកមើលផ្ទាល់ឬក៏បើកសាកល្បងបាននៅទីតាំងដែលទីតាំងរបស់យើងនោះគឺមានពីរសាខាសាខាទី1នៅលើផ្លូវជាតិ 6A សង្កាត់ព្រែកលៀបខណ្ឌជ្រោយចង្វាសាខាទី2នៅលើផ្លូវសហព័ន្ធរុស្ស៊ីសង្កាត់ផ្សារដេប៉ូ3ជាប់នឹងស្ពានអាកាស5មករាតែម្ដង។